ายุปนัยหายขยมเตยตลอดมาเรียนซาจิทำไมเรียนหนีเยียเรียนกัดเปี่ยสำใดหมดนะหมดเจียงกับบัดหนีเยียเหมือนบานกัดขยมอาจจะสำหรับมนุษย์ไอสลับได้อาจเจตนาบานหรือบางขยมมีเจตนาขยมอาจเทวไอเกชื่อเทวไอเกคังเทวไอเกสอับขยมบานแบดองขยมบริสัทนะตัวขยมเจียมนุษย์กบาร์เริงจังชนีបេះដូងខ្ញុំប្រាប់ថាខ្ញុំមិនចូលចិត្តគេឬខឹងគេខ្ញុំមិនរំពឹងការស្អប់ការធ្វើបាបពីអ្នកណាដែរដូច្នេះខ្ញុំត្រូវរៀននិយាយអ្វីដែលមិនប៉ះពាល់ដល់គេដើម្បីជាសុខរបស់ខ្ញុំខ្លួនឯងរីឯការគិតរវើរវាយការគិតដែលធ្វើឲ្យចិត្តខ្ញុំឈឺឲ្យខ្លួនឯងហត់ក្នុងការរស់នៅបន្តខ្ញុំដឹងថាវាមិនល្អសម្រាប់ជីវិតខ្ញុំទេខ្ញុំហើយទៅដឹងថាក្នុងចិត្តនេះមានគំនិតអវិជ្ជមានច្រើនណាស់ឃើញគេល្អលើខ្ញុំទោះមិនធ្វើអីគេក៏ខ្ញុំនេះមានកូនចិត្តច្រណែនហើយពេលខ្លះទៅជាអាក្រក់លួចអតិចតិចបើបានគេធ្លាក់ចុះខ្ញុំអើយអាក្រក់អីយ៉ាងនេះពេលខ្លះគិតមិនដាល់ឲ្យខ្លួនឯងត្រូវទោះពីមុនមកខំធ្វើរឿងល្អអ្វីខ្លះខំសាងជោគជ័យអ្វីខ្លះក៏មិនដាល់លើកទឹកចិត្តសរសើរខ្លួនឯងអត់ចេះធ្វើអីក្រៅពីយកខ្លួនឯងទៅប្រៀបនឹងមនុស្សដទៃដែលប្រសើរជាងហើយអង្គុយទូចចិត្តអស់សង្ឃឹមរស់យូរទៅកាន់តែរកសុភមង្គលឡើងឃើញដឹងហើយថាការគិតអវិជ្ជមានអត់មានផលអីក្រៅពីនាំភ្លើងឲ្យចិត្តពេលនេះដឹងហើយបើចង់រស់សុខខ្ញុំត្រូវហាត់ពុតចិត្តឲ្យគិតបែបវិជ្ជមានចេះរៀនស្កប់ស្កល់ចេះគិតអ្វីដែលល្អល្អគិតល្អនិយាយល្អខ្ញុំនឹងមិនក្រក្តីស្រឡាញ់គិតល្អនិយាយល្អខ្ញុំនឹងមិនក្រសុភមង្គលអត្តបទអ្នកនិពន្ធរតនា